បាទអរគុណតើតើជាមួយនឹងរឿងរ៉ាវបន្ទាប់គឺនឹងលើកឡើងអំពីបាល់កីឡាកររបស់ក្លឹបបាហុងក្រហមលីវើពូលនោះគឺខ្សែប្រយុទ្ធរបស់សញ្ជាតិអេស៊ីបវ័យ32ឆ្នាំម៉ូហាម៉េតសាឡាម៉ូហាម៉េតសាឡានាពេលបច្ចុប្បន្ននេះគឺជាខ្សែប្រយុទ្ធដែលមុតស្រួចមែនទែនបាទសម្រាប់ក្លឹបហុងក្រហមលីវើពូលក៏ដូចជានៅក្នុងបាទ League English Premier League របស់ចក្រភពអង់គ្លេសក៏ដូចជាខ្សែប្រយុទ្ធដែលគ្រោះថ្នាក់សម្រាប់ពានរង្វាន់ UEFA Champions League ដែលប្រិមិត្តដឹងហើយសម្រាប់បាទ Mohamed Salah ដែលកីឡាករបកែបាទតាក់ទិចជាពិសេសការគប់ការញាក់ការសុទ្ធបាទគឺ Mohamed Salah គឺគាត់ធ្វើបានទាំងអស់បាទបច្ចេកទេសរបស់គាត់គឺល្អមែនទែនហើយការប្រើប្រាស់ជើងឆ្វេងទៅប៉ិនប្រសពទៀតគឺថាប្របាក់រសម្រាប់កីឡាករដែលគេថាលេងនៅរោស្លាបខាងស្ដាំដែលប្រើជើងឆ្វេងបាទសម្រាប់ Mohamed Salah នេះគឺកំពុងតែធ្វើបានល្អសម្រាប់ហុងក្រហមលីវើពូលដោយការស៊ុតបញ្ចូលទីច្រើនមែនទែនបើយើងគិតនៅក្នុងការប្រកួតនៅក្នុងក្របខ័ណ្ឌ English Premier League របស់ចក្រភពអង់គ្លេសយើងឃើញថាឆ្លងកាត់24ប្រកួតបាទកន្លងទៅនេះ Mohamed Salah ស៊ុតបញ្ចូលទីបាន22គ្រាប់ទៅហើយបាទអញ្ចឹងមានន័យថាសឹងតែមួយប្រកួតគាត់រកបានមួយគ្រាប់ហ៎ខ្ញុំបាទមិនដឹងថាម៉េចទេបាទបងប្អូនមួយចំនួនគាត់ហៅ Mohamed Salah ប៉ុន្តែខ្ញុំហៅ Mo Salah គាត់អាយុកាន់តែច្រើនប៉ុន្តែគាត់កាន់តែល្អបាទគាត់កាន់តែល្អវ័យជាង30ហើយណាបាទប៉ុន្តែនៅតែនិយាយទៅចង់ល្អជាងមុនបងបាទមករយៈកាលទៅក្រោយនេះគាត់ដូចធ្វើជួយភ្លៀងតែម្ដងនៅ English Premier League អញ្ចឹងខ្ញុំមិនដឹងថាលើក Anel Slot ឬក៏លើក Jurgen Klopp មានវិធីសាស្ត្រនឹងយុទ្ធសាស្ត្របែបនេះទេដែលដឹកនាំក៏ដូចជាប្រវត្តិកីឡាកររូបនេះកាន់ល្អទៅពីរដូវកាលទៅមួយរដូវកាលបាទតើតើជាមួយនឹង Mohamed Salah នេះគឺថាបន្ទាប់ពីការចាក់ចេញពីទឹកដីអ៊ីតាលីពី AS Roma មកចូលរួមជាមួយនឹង Liverpool មកគឺថាលេចធ្លោខ្លាំងមែនទែនបាទគឺតាំងពីរដូវកាលដំបូងនៃគាត់ចូលរួមជាមួយនឹង Liverpool គឺធ្វើបានល្អបាទអ្នកគ្រប់គ្រង Liverpool មានការទុកចិត្តបាទសម្រាប់កីឡាករ Mohamed Salah បាទហើយទម្រង់លេងរបស់គាត់គឺឆាប់ចូលគ្នាតែម្ដងបាទជាមួយនឹងកីឡាករផ្សេងជាពិសេសដៃគូដៃកនរបស់គាត់ជាមួយនឹងខ្សែប្រយុទ្ធ Sadio Mane បាទ Roberto Firmino ហើយឥឡូវនេះយើងមានដៃគូថ្មីបាទសម្រាប់ Salah មាន Nune មាន Capo ឬក៏កីឡាករ Luis Diaz ចឹងទៅបាទអញ្ចឹងគាត់នៅតែជាខ្សែប្រយុទ្ធដែលនាំមុខគេអ្នកនាំលេងក៏ដូចជាខ្សែប្រយុទ្ធដ៏គ្រោះថ្នាក់បាទសម្រាប់ខ្សែការពារផ្សេងទៀតបើយើងឃើញសម្រាប់ទាំងការស៊ុតបញ្ចូលទីបាទទាំងការ axis បាទ Salah គឺធ្វើបានល្អមែនទែនបាទយើងឃើញថាសម្រាប់ការប្រកួតរបស់គាត់24ប្រកួតគាត់ស៊ុតបញ្ចូលទី22គ្រាប់ axis បាន14គ្រាប់ហើយខ្ញុំទៅសើមួយបាទ Salah គាត់ជួរគាត់ចិត្តធ្ងន់ណាបាទការលេងរបស់គាត់អត់សូវបង្កកំហុសទេបាទទោះបីមានខ្សែការពារប៉ិតពាំងឬក៏ចាក់ទាញអាវគាត់មិនកីឡាករគាត់គេថាកម្រនៅក្នុងការបង្ហាញការក្រោកខឹងណានៅលើទីលានហើយសឹងតែគេថាការប្រកួតរបស់គាត់កម្រមានការក្រហមបាទការប្រកួតរបស់គាត់គឺកម្រមានការក្រហមមានដល់ការនេះអត់តបញ្ចប់ទេប៉ុន្តែគាត់ទៅទទួលបានការលឿងមួយទេបាទហើយថ្មីនេះការប្រកួតរបស់គាត់ជាមួយនឹងបាទ Everton ដូរគ្រូថ្មីហ្នឹងក៏យើងឡើងជើងដែរមកវិញដែរបាទហើយយើងឃើញថាសម្រាប់ការបង្ហាញខ្លួនឲ្យ Everton ក៏ជាការរួមចំណែករបស់ Mohamed Salah ដែរបាទក្នុងការស៊ុតបញ្ចូលទីមួយគ្រាប់និង axis មួយគ្រាប់មានតែការជួបជាមួយនឹង Everton បាទជួប Everton បាទអញ្ចឹងយើងឃើញថាសម្រាប់ Mohamed Salah គឺថាតែងតែធ្វើបានល្អបាទអញ្ចឹងចំណែកគេថារួមចំណែកទោះបីតែក្លឹបមិនគេថាក្រុមមិនឈ្នះក៏ស្មើដែរបាទចំណែករបស់គាត់ដែរអញ្ចឹងស៊ុតបញ្ចូលទីមួយគ្រាប់ axis មួយគ្រាប់បើយើងនិយាយពី Mohamed Salah វិញបាទប្រិមិត្តគឺគាត់លេងឲ្យហុងក្រហមលីវើពូលនាពេលបច្ចុប្បន្ននេះគឺកំពុងតែឈាននៅក្នុងការបំបែកកំណត់ត្រាបាទវីរៈបរោះក្លឹបបាទគេថាពីមុនហ្នឹងណាបាទជាក់ស្ដែងបើយើងរាប់ណាកំណត់ត្រារបស់វីរៈបរោះរបស់ក្លឹបហុងក្រហមលីវើពូលបាទលោកបាទ Billy បាទ Lidday បាទសញ្ជាតិ Scotland នោះគាត់រកបាន228គ្រាប់ឲ្យ Liverpool បាទឥឡូវសម្រាប់ Mohamed Salah កំពុងតែលេងឲ្យ Liverpool បច្ចុប្បន្ននេះ234បាទ234គ្រាប់ហើយបាទMohamed Salah គាត់សញ្ជាតិប្រេស៊ីលសញ្ជាតិអេស៊ីបបាទដល់ពេលបាទកីឡាករបាទ Gordon បាទ Hodgson បាទសញ្ជាតិអង់គ្លេសឥឡូវគ្រូបវឹកហើយបាទគាត់ជាគេថាអតីតកីឡាកររបស់ហុងក្រហម Liverpool រកបាន241គ្រាប់អញ្ចឹងគិតមើលសម្រាប់ Salah គាត់234ឯហ្នឹងបាទចេះខំ7បាទចិត្តបកគីអីបាទ
ហើយបាទបរិយារស់មួយទៀតគឺលោកបាទ Roger Hunt បាទសញ្ជាតិអង់គ្លេស285គ្រាប់ នេះឆ្ងាយគួរសមដែរនៅឆ្ងាយបាទប៉ុន្តែបើសិនជាសាឡាគាត់នៅលេងអាចទៅដល់ណាបើចុងក្រោយបើអត់ចាក់ចេញពី Liverpool ហ្នឹងបើអត់ចាក់ចេញពី Liverpool ណាបាទគាត់អាចនឹងមានឱកាសប្រកួតប្រជែងទៀតអញ្ចឹងបើយើងរាប់ទៅ234ទៅដល់285ចឹងខុសគ្នា51គ្រាប់បាទខុសគ្នា51គ្រាប់នៅមួយរូបទៀតបាទកីឡាករបាទ Len Rush បាទសញ្ជាតិបាទ Well គឺរកបាន346គ្រាប់បាទចឹងនៅឆ្ងាយទៀតបើសិនជាគាត់ចង់បំបីកំណត់ត្រារបស់វីរៈបុរសបាទក្លឹបហង្សក្រហម Liverpool ប៉ុន្តែខ្ញុំគិតថានៅពេលបច្ចុប្បន្នក្រោមការដឹកនាំរបស់លោក Arne Slot នេះគឺថាកំពុងតែពេញចិត្តហើយសម្រាប់ Mohamed Salah ហើយក៏ជាកីឡាករដែលមិនអាចខ្វះបានដែរហើយ Salah ក៏កំពុងតែធ្វើបានល្អដូចគ្នាបាទបើយើងរាប់ទៅទាំងនៅក្នុងពានរង្វាន់ English Premier League របស់ចក្រភពអង់គ្លេសក៏ដូចជានៅក្នុងពានរង្វាន់ UEFA Champions League យើងឃើញ Liverpool នៅ top ហ្មងបាទ top ហ្មង top 1 ហ្មងបាទទោះបីបដូរទម្រង់លេងថ្មី Liverpool ឡើងទៅលើបាទមានន័យថានៅកំពូលតារាង UEFA Champions League ហើយបើនិយាយនៅក្នុង League អង់គ្លេសវិញគឺនៅ top 1 ដែរបាទប្រកៀកប្រកិតនេះ Arsenal កំពុងដេញតាម7បន្ទុកពីក្រោយទៀតបាទ Arsenal នេះប្រឹងណាប្រឹងមែនតើមកតាម Liverpool នេះគេថាសន្សំចិត្តជញ្ជក់មាត់ចង់បានពាន English Premier League នេះប្រហែលជា Liverpool ប្រហែលជាមិនបដោយទេដោយសារតែជារដូវកាលដំបូងរបស់លោក Arne Slot ផងបើសិនជាបទូបថយខ្ញុំគិតថាការសេចក្តីទុកចិត្តទៅលើគ្រូបង្វឹកហាក់ដូចជាអន់ថយបន្តិចបាទប៉ុន្តែឥឡូវនេះយើងឃើញហើយសម្រាប់ការដឹកនាំរបស់លោក Arne Slot ប្រិមិត្តគឺការមជ្ឈដ្ឋានជំនាញអ្នកគ្រប់គ្រងទាំងនៅក្នុងក្លឹប Liverpool ផ្ទាល់ក៏ដូចជាមជ្ឈដ្ឋានទូទៅតែម្ដងបាទមានការកោតសរលោក Arne Slot ខ្លាំងណាស់ដែលដឹកនាំ Liverpool រដូវកាលដំបូងនាំឲ្យ Liverpool ជោគជ័យយ៉ាងសម្បើមមកទោះបីជាមិនទាន់អាចថាឈ្នះពីរង្វាន់ក៏ប៉ុតមែនប៉ុន្តែយើងឃើញឥឡូវមកសឹងថាមកដល់ពាក់កណ្ដាលទីទៅហើយបាទដឹកនាំ Liverpool នៅ top 1 English Premier League ដឹកនាំ Liverpool នៅ top 1 UEFA Champions League ទៀតកំពុងតែប្រកួតប្រជែងទៀតអញ្ចឹងបើលោក Arne Slot ទីទៀតយើងនឹងមានសាច់រឿងតាក់ទងជាមួយនឹងលោក Arne Slot តែម្ដងបាទវគ្គក្រោយប៉ុន្តែអ្វីដែលចង់ជំរាបជូនដល់ប្រិយមិត្តគឺថាបាទសម្រាប់ខ្សែប្រយុទ្ធបាទMohamed Salah នេះគឺកំពុងតែឈាននៅក្នុងការបំបីកំណត់ត្រាយបើមិនខុសពីកីឡាករ Lionel Messi ក៏ដូចជាកីឡាករបាទ Cristiano Ronaldo ដូចជាខ្សែប្រយុទ្ធផ្សេងទៀតទេមានន័យថានៅពេលដែលគាត់ផ្ដោតទៅលើការលេងបាទគាត់ព្យាយាមការបំពេញតួនាទីរបស់គាត់ជាខ្សែប្រយុទ្ធគាត់ទៅរកគ្រាប់បាល់ការបញ្ជូនបាល់អញ្ចឹងបើសិនជាគាត់ព្យាយាមរកកំណត់ត្រាដោយ Cristiano Ronaldo អញ្ចឹងគាត់មានន័យថាចំណងរបស់គាត់គឺគាត់ខ្លាំងណាស់គាត់ចង់រកបានឲ្យមកគ្រប់1000គ្រាប់បាទសម្រាប់អាជីពរបស់គាត់ហើយគាត់ឥឡូវគាត់វ័យ40ឆ្នាំហើយ900គ្រាប់ជាងបាទឡើងមក925គ្រាប់ដែរហើយបាទសម្រាប់ Ronaldo បាទហើយ Mohamed Salah គាត់នៅតែវ័យ32ហ្នឹងយើងគិតខុសគម្លាតគ្នាបាន8ឆ្នាំទៀតអញ្ចឹងបើសិនជា Salah គាត់នៅតែបន្តរកគ្រាប់បាល់បានរហូតខ្ញុំគិតថាប្រហែលជាបកិដែរបាទជាមួយនឹងគេថា Superstar លំដាប់បាទគេថាពិភពលោកបាទសម្រាប់ Salah ក៏នៅតែធ្វើបានល្អដូចគ្នាដែរបងដាវីតមានអ្វីចូលរួមបាទសម្រាប់ Mohamed Salah ដែរទេខ្ញុំមិនមានអីច្រើនទេគ្រាន់តែថាខ្ញុំនៅតែចាប់អារម្មណ៍ថាវ័យកាន់តែជ្រេប៉ុន្តែគាត់កាន់តែធ្វើបានតែល្អហើយមួយទៀតយើងចាប់អ៊ុតមើលទាំងអស់គ្នាតើសម្រាប់ហង្សក្រហម Liverpool នឹងដើរតាមយុគសម័យបាទរបស់ Manchester City កាលពីរដូវកាលមុនដែរឬអត់ព្រោះតែឥឡូវនេះបើគាត់ទៅគិតលេងពានធំនៅក្នុងដៃ4កំពុងតែតឹងរង់ចាំបាទអញ្ចឹងมันមានអ្វីច្រើនទេបងប្អូនខ្ញុំគ្រាន់តែថាគាត់បើសិនជាដូចតែសខាលើកឡើងគាត់មានឱកាសលេងនៅក្នុងការប្រកួតបាល់ទាត់អាជីពរបស់គាត់8ឆ្នាំបន្តទៀតគាត់វ័យ40ណាបាទអញ្ចឹងគ្រាប់បាល់នៅក្នុងអាជីពរបស់គាត់កាន់តែកើនហើយមួយទៀតការបំបីកំណត់ត្រាគ្រាប់បាល់របស់វីរៈបុរសរបស់ក្លឹបក៏អាចនឹងកើតមានឡើងដែរប្រសិនបើ Mohamed Salah គាត់មានមហិច្ឆតាឬក៏ឆន្ទៈរបស់គាត់នៅក្នុងការបំបីកំណត់ត្រាវីរៈបុរសរបស់ក្លឹបខ្ញុំគិតថាគាត់ដើរកន្លងតាមរយៈ Ronaldo គាត់អាចនឹងមានឱកាសក្នុងការល្បីល្បាញក៏ដូចជាកោបលុយពីបាល់ទាត់នេះយូរវែងបន្តទៀតបាទនេះជាអ្វីដែលខ្ញុំមើលឃើញបាទខ្ញុំចាប់អារម្មណ៍មួយទៀតណាបងដាវីតសម្រាប់ Mohamed Salah មានក្លឹបបាទនៅ Saudi Pro League បាទ Saudi Arabic គាត់ជាយាមដាក់សំណើនៅទំហំធំណាបាទសម្រាប់ Mohamed Salah ឲ្យចង់ឲ្យ Salah ទៅចូលរួមបាទប៉ុន្តែ Salah គាត់ដូចអត់ទាន់គេថាចាប់អារម្មណ៍ទេបាទគាត់ដូចចង់ផ្ដោតជាមួយនឹងបាល់ទាត់របស់គាត់នៅទឹកដីអង់គ្លេសសិនបាទពីព្រោះជា league ដែរ
ប្រកួតប្រជែងខ្ពស់បាទហើយជាលីកដែលល្បីល្បាញនៅលើពិភពលោកបើគាត់ទៅចូលរួមជាមួយនឹង Saudi Pro League គាត់ទទួលបានហើយមានន័យថាទំហំទឹកប្រាក់ដ៏ធំប៉ុន្តែអាការប្រកួតប្រជែងផ្សេងទៀតហាក់ដូចជាងាកឆ្ងាយបន្តិចហើយសូម្បីតែក្លឹបធំនៅអេស្ប៉ាញ Real Madrid ក៏ធ្លាប់ចង់បានសាឡាស់ដែរបាទប៉ុន្តែគ្រាន់ថាសាឡាស់គាត់មិនទាន់ផ្ដល់ជាសញ្ញាណាមួយសម្រាប់គេថាឲ្យ Real Madrid ចាប់អារម្មណ៍ដល់ឡើយទេបាទសូម្បីតែនៅ PSG នោះក៏ចង់បានសាឡាស់ដែរអញ្ចឹងមានន័យថាទីផ្សាររបស់គាត់គឺកំពុងតែល្អហើយបាទសាឡាស់ទៅក្លឹបណាគេទទួលដៃ10ដែរបើគាត់ទៅ Saudi Pro League មិនទាន់ល្អទេព្រោះដោយសារតែមែនតើគាត់នៅកំពុងតែឡើងក៏កំពុងតែល្អនៅអឺរ៉ុបហើយអឺរ៉ុបគឺជាលីកបាល់ទាត់មួយដែលធំជាងគេនៅជុំវិញពិភពលោកបើយើងរាប់ទៅណាជាពិសេសនៅឯអង់គ្លេសនឹងតែម្ដងអញ្ចឹងកីឡាករមិនយើងប្រអាប់លីកនៅអាស៊ីរបស់យើងទេកីឡាករដែលទៅអារ៉ាប៊ីសាអូឌីតមិនមែនមានកីឡាករដែលកំពុងតែឡើងជើងខ្លាំងល្អខ្លាំងទៅទេដែលយើងចាក់ស្ដែងរ៉ូណាល់ដូឯងសិតតែគាត់គូប្រជែងនៅ Man U នៅជាមួយ English Premier League លេងចង់កើតហើយអញ្ចឹងបានគាត់សម្រេចចិត្តទៅក្នុងអញ្ចឹងទៅណេម៉ាយើងឃើញបបពិសោធន៍តែគាត់លេងនៅ Paris Saint-Germain គាត់ល្បួសច្រើនគាត់មិនមានការបង្ហាញខ្លួនអញ្ចឹងគាត់ទៅជារបស់គាត់ត្រូវឲ្យគាត់ទៅលក់ credit របស់គាត់លក់ image របស់គាត់អ្វីដែលគាត់មាន brand របស់គាត់ណាបាទអញ្ចឹងគាត់ទៅត្រូវម៉ាម៉េតសាឡាឧទាហរណ៍បើសិនបើគាត់2ឬ3ឆ្នាំទៀតគាត់នៅល្អតែចូលដល់5ឆ្នាំទៀតឧទាហរណ៍ថាគាត់ចាប់បានធ្លាក់តម្រង់ហើយតែគេធានារបស់គាត់នៅតែមានគាត់លេងក្លឹបធំអញ្ចឹងគាត់ទៅត្រូវបាទគាត់ទៅត្រូវអាហ្នឹងអត់អីទេហើយមួយវិញទៀតបើសិនគាត់ទៅ Real Madrid ឥឡូវហ្នឹងក៏មិនទាន់ល្អដែរប៉ុន្តែមិនទាន់ល្អហ្នឹងដោយសារអីដោយសារគាត់កំពុងតែជួយលីវើពូលនេះប៉ុន្តែបើសិនបើក្នុងករណីតែគាត់ជួយលីវើពូលឆ្នាំនេះរដូវកាលនេះបានឈ្នះពាន 4-5 ក្នុងដៃអញ្ចឹងឧទាហរណ៍បាទដោយដែលយើងបានឃើញជាក់ស្ដែងហើយឆ្នាំក្រោយក៏ទៅ Real Madrid ហើយ Real Madrid អត់មាននាំយកកីឡាករណាលេងអាតំបន់ខ្សែប្រយុទ្ធស្ដាំស្លាប់ស្ដាំបានទេទៅពេញសាច់បដ ாய் ទៅពេញសាច់វិនស៊ីជានីក៏លេងមកពេម៉ាមេសាឡាអញ្ចឹងបាទពេញបឹបហ្មង